សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងគ្នាជាទីមេត្រីគាំទ្រណាស់បងប្រុសម្នាក់បានបង្កើតឡានកង់3ក្នុងបំណងចង់ឲ្យកូនខ្មែរឈប់ប្រើប្រាស់ម៉ូតូដែលមិនមានសុវត្ថិភាពប៉ិតជាល្អណាស់កូនខ្មែរយើងក៏ខ្លាំងណាស់ដែរមិនចាញ់បរទេសនោះទេដោយបងប្រុសម្នាក់បានបង្កើតឡានកង់3បំណងចង់ឲ្យកូនខ្មែរឈប់ប្រើប្រាស់ម៉ូតូដែលមិនមានសុវត្ថិភាពហើយឡានកង់3មានភាពងាយស្រួលដល់អ្នកប្រើប្រាស់ជិះទៅណាក៏បានគឺដឹកប្រពន្ធកូនទៅស្រុករត់តែស្រួលមិនរលាក់ដូចកង់3ឥណ្ឌាទេនេះបើយោងតាមគណនី Facebook ដែលមានឈ្មោះថាជូសជុលរបស់បាក់បែកបានបង្ហោះនៅក្នុងគណនី Facebook របស់លោកថាជោគជ័យ 100% ហើយជាឡានកង់3បង្កើតឡើងដោយកូនខ្មែរក្នុងបំណងចង់ឲ្យកូនខ្មែរឈប់ប្រើប្រាស់ម៉ូតូដែលមិនមានសុវត្ថិភាពលោកបានបន្តទៀតថានេះគឺជារបស់គំរូទេតម្លៃក៏ចិត្តដល់ $4,000 នឹងមានធនតូចជិះបាន3នាក់តម្លៃតែ$1,500ហើយដោយសារតែដាក់សុទ្ធតែគ្រឿងថ្លៃផលិតក្រោយក្រោយទៀតខ្ញុំនឹងព្យាយាមទម្លាក់មកត្រឹមតែ$2,500ឲ្យស្របនឹងជីវភាពប្រជាជនខ្មែរចង់ដឹងព័ត៌មានបន្ថែមអាចទំនាក់ទំនងតាមលេខទូរស័ព្ទ081 6969 96ចាគឺថាគ្រប់ត្រ 100% តែម្ដងគឺគាត់មានគំនិតច្នៃប្រឌិតច្នៃរថយន្តដែលមានកង់3គាត់បានបន្ថែមថាដើម្បីការពារសុវត្ថិភាពជាងម៉ូតូគឺពិតប្រាកដណាស់បងប្អូនបើយើងក្រឡេកមកមើលរថយន្តកង់3នេះហើយនឹងម៉ូតូគឺយើងឃើញថារថយន្តកង់3នេះគឺពិតជាមានសុវត្ថិភាពជាងរីឯតម្លៃវិញគាត់បាននិយាយថាកើនឡើងជិតដល់$4,000ប៉ុន្តែគាត់នឹងព្យាយាមទម្លាក់តម្លៃមកត្រឹមតែ$2,500ឲ្យស្របនឹងជីវភាពប្រជាជនខ្មែរយើងចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតសូមអរគុណសូមគោរពលា